โอเคជួបគ្នានៅវីដេអូមួយទៀតបងប្អូនអរគុណការវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូនអំពីការធ្វើតម្រងស្ទីលហើយនៅវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនធ្វើតម្រងស្ទីលអូខេដើម្បីអាចធ្វើវាបានគឺនេះវាមានភាពងាយស្រួលទេស្រួលជាវីដេអូមុនបងប្អូនចូលនៅលើបកកានៅត្រីវីដេអូមួយនៅលើវីដេអូនេះមកហើយយើងរើសទីតាំងណាដែលយើងចង់ដាក់អូខេបាទបន្ទាប់មកបងប្អូនចូលកន្លែង Media Generate ហើយបងប្អូនយក Legacy Text ហើយបងប្អូនយកអីគេបាទយក Default Text ខ្ញុំចាប់ទីវាមកដាក់នៅទីនេះអូខេបន្ទាប់មកខ្ញុំ Select វាដើម្បីទៅ Save ឈ្មោះឧទាហរណ៍ខ្ញុំ Save កោះរងអូខេបាទកោះរងបន្ទាប់មកទៀតគឺខ្ញុំចាប់ខ្ញុំចូលអានេះយើងមិនបាច់ខ្វល់អានេះយើងឧទាហរណ៍ខ្ញុំយកទំហំ font ប៉ុណ្ណឹងបន្ទាប់មកខ្ញុំយក placement placement នេះបងប្អូនចង់ដាក់ទីតាំងណាមួយប៉ុន្តែខ្ញុំចង់ដាក់នៅកណ្ដាលហ្នឹងតែម្ដងហើយខ្ញុំចូល property កន្លែង background color បងប្អូនយកពណ៌សចាប់ទីវាមកលើអស់មកអូខេហើយកន្លែង text color នេះបងប្អូនទីអានេះតម្លាក់វាបាទយើងតម្លាក់មកយើងឃើញរូបនៅខាងក្រៅហើយតោះមកខ្វែងវាចោលអូខេអញ្ចឹងរូបហ្នឹងគឺដើរនៅខាងក្រោយនេះបងប្អូនធ្វើមកទៀតបន្ទាប់មកយើងត្រូវដាក់ការក្រាបវាលើជុំវិញនេះបងប្អូនចូលកន្លែង event pen crop បាទបន្ទាប់មកទៀតគឺពេលដែលយើងត្រូវធ្វើនោះគឺបងប្អូន click នៅកន្លែងនេះកន្លែង position នេះ click នៅ mark នេះមួយបន្ទាប់មកយើងយក rectangle ឬក៏យើងកាត់តាមរូបផ្សេងផ្សេងក៏បានដែរតែខ្ញុំចង់កាត់ជា rectangle អូខេខ្ញុំគ្រីសនៅលើវាបងយកវាមកគូសបាទអើបងប្អូនហេតោះមកខ្ញុំ play បងប្អូនមើលយ៉ាងនេះយើងអាចដាក់វាលក្ខណៈព្រាលព្រាលមុនចូលវីដេអូអញ្ចឹងអូខេបាទនេះពេលចប់ទៅវិញទៅក៏វានៅព្រាលព្រាលដែរបាទនៅក្នុងវីដេអូហ្នឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងបើបងប្អូនធ្វើមិនបានទេអាចមើលវីដេអូដល់ឡើងម្ដងជា2ដងទៅខ្ញុំគិតថាស្រួលទេបាទអរគុណសូមជម្រាបលា